សម្ដេចប៉ាព្រមមានកុំឲ្យពិភពលោកសាំនឹងសង្គ្រាមនៅអ៊ុយក្រែនសម្ដេចប៉ាហ្វ្រង់ស៊ីស្កូកាលពីថ្ងៃអាទិត្យទី12ខែមិថុនាព្រមមានកុំឲ្យពិភពលោកសាំនឹងសង្គ្រាមក្នុងប្រទេសអ៊ុយក្រែនដោយទ្រង់បានបន្តធ្វើការអំពាវនាវមួយដើម្បីលុបបំបាត់គ្រោះថ្នាក់នៃពលកម្មកុមារគណៈពិភពលោកប្រារព្ធទិវាពិភពលោកប្រឆាំងនឹងពលកម្មកុមារនេះបើយោងតាមសេចក្តីរាយការណ៍របស់វ៉ាទីកង់ញូសម្ដេចប៉ាបក៏បានកំពុងប្រមានប្រជាជនកុំឲ្យសាំនឹងសង្គ្រាមនៅអ៊ុយក្រែនហើយបានជំរុញឲ្យអ្នកដែលពាក់ព័ន្ធស្វាស្វែងរកការសន្តិភាពដើម្បីនាំសន្តិភាពគណៈដែលមកដល់ពេលនេះប្រជាពលរដ្ឋដែលរងទុក្ខទោសគឺកំពុងតែរស់នៅក្នុងការពិតដ៏សោកសៅសម្ដេចប៉ាបមានបន្ទូលថាសេចក្តីទុក្ខរបស់ប្រជាជនអ៊ុយក្រែនដែលកំពុងតែរងទុក្ខដោយសារសង្គ្រាមគឺនៅតែបន្តរស់រវើកនៅក្នុងចិត្តរបស់ខ្ញុំនៅឡើយទេនៅពេលនេះសម្ដេចប៉ាបបានព្រមានប្រឆាំងនឹងពេលវេលាដែលបានកន្លងផុតទៅដែលអនុញ្ញាតឲ្យពិភពលោករីកចម្រើនជាមួយនឹងភាពសាមនិងសង្គ្រាមដ៏មហន្តរាយនេះហើយជំរុញឲ្យគ្រប់ភាគីបន្តលើកកម្ពស់សិទ្ធិនៃការរស់រានមានជីវិតសម្ដេចប៉ាបមានបន្ទូលសង្កត់ធ្ងន់ថាក្តីកង្វល់របស់យើងគឺជាក្តីកង្វល់របស់យើងចំពោះប្រជាជនដែលកំពុងតែរងទុក្ខលំបាកទាំងនោះសម្ដេចប៉ាបបានទទូចថាសូមកុំឲ្យយើងសាំនឹងស្ថានភាពសោកនាដកម្មនេះឡើយសូមឲ្យយើងរក្សាវាទុកក្នុងចិត្តជានិច្ចហើយខិតខំរកសន្តិភាពដោយខ្ញុំបាទច័ន្ទមនុស្ស OVA ខ្មែរសំឡេងនៃសេចក្តីពិត